បាទសូមស្វាគមន៍បងប្អូនតាមបណ្ដាញសង្គម Facebook នឹងថ្ងៃនេះដែរខ្ញុំបានរតនាក្រែ5ចង់បង្ហាញតួផ្លាទីនតាន់ 18K ហើយជាផ្លាទីន Rose Gold Rose Gold ហើយឥឡូវនេះដែរម៉ូដដែលខ្ញុំនេះគឺជាម៉ូដដែលខ្ញុំចាក់ពេជ្រហើយទៀតបាទវាមាន2 series សម្រាប់បងប្អូនក្នុងការជ្រើសរើសបងប្អូនគិតថាចង់ប្រើអត់ពេជ្រសិនក៏បានបាទបងប្អូនចង់ប្រើអត់ពេជ្រសិនក៏បានឬក៏បងប្អូនចង់ប្រើមានពេជ្រក៏បានឥឡូវនេះដែរខ្ញុំកំពុងតែចាក់ហើយថ្មីថ្មីថ្ងៃនេះដែរគឺជាថ្ងៃទី13ខែ4 2021ណាបងប្អូនបាទបងប្អូនមើលទៅការចាក់ពេជ្រខ្ញុំស្អាតមែនតើណាបងប្អូនណាបាទពេជ្រនេះគឺខ្ញុំចាក់បានរហូតទៅដល់2លី1អឺ2លី3បាទទំហំពេជ្រខ្ញុំចាក់រហូតទៅដល់2លី3ហើយជើងវាមានបន្ថែមតាមនឹងអញ្ចឹងណាជើងបាទជើងខ្ញុំមានចាប់ពីមានម៉ាលីបន្តិចក៏មានដែរដោយសារអីវាពីធំមកទូចអញ្ចឹងណាបងប្អូនបាទហ្នឹងហើយពេជ្រនឹងដែរវា2លី3រហូតទាំងអស់ទៅដល់41គ្រាប់ពេជ្រហ្នឹងណាបាទពេជ្រហ្នឹង2លី3 41គ្រាប់ខ្ញុំនិយាយតាមរង្វាន់ទេហើយជើងវាមានតាមរាយថាទំហំពេជ្ររៀលរៀលមកពីធំមកទូចអញ្ចឹងណាបងប្អូនបាទហ្នឹងហើយដូចបងប្អូនឃើញហើយអ្វីដែលខ្ញុំធ្វើគឺខ្ញុំបាទយកតាតួ original ទេខ្ញុំបាទយកតាតួ original ដែលថា platinum តាន់មកពីស្រុកក្រៅបាទហើយខ្ញុំធ្វើការចាក់រង្វាន់បន្ថែមបាទហើយខ្ញុំធ្វើការចាក់ជើងបន្ថែមអីចឹងណាដោយបងប្អូនឃើញហើយមានភាពស្រស់ស្អាតមែនតើហើយជើងខ្ញុំបាទគឺជាជើងដែលមានជំនាញជាង20ឆ្នាំក្នុងការធ្វើបែបតួ original បាទគាត់ក៏ដូចគ្នាដែរគាត់ធ្វើតាតួបែប original ទេឥឡូវនេះដែរខ្ញុំចង់ឲ្យបងប្អូនមើលបាទក្នុងតិចណានេះបាទបងប្អូនថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនឲ្យច្បាស់តិចក្នុងការមើលបាទណាបងប្អូនណានេះតួ original គេគឺគេមានបង្ហាញនៅទឹកគេហៅថាត្រា platinum បង្ហាញនៅទឹកបងប្អូនត្រូវក្លែកមើលកន្លែងអញ្ជីងហ្នឹងណាបាទកដាលអញ្ជីងសងខាងហ្នឹងគឺមានរូបគេមានដាក់អក្សរ750បាទ750បងប្អូនឃើញហើយបាទបងប្អូនឃើញហ៎ដូចបងប្អូនឃើញណាហ្នឹងហើយចាំមើលខ្ញុំពងអាព្យាយាមក្នុងការzoom វាបន្តិចណាបងប្អូនណាបាទសូមអធិស្ឋានដោយសារការ zoom ទូចកាមេរ៉ាគឺពិបាកក្នុងការចាប់មែនតែនតែបើចាប់បានគឺបងប្អូនឃើញច្បាស់បងប្អូនឃើញច្បាស់បងប្អូនឃើញអានេះខាងក្រៅហើយខាងក្នុងគេណាណាក៏គេមានដាក់ដែរគឺគេមានដាក់ AU ដូចបងប្អូនឃើញហើយខ្ញុំចាប់ទៅបើចាប់ខ្លួនឯងទៅបាទនេះដូចបងប្អូនឃើញហើយបាទគេមាន750ហើយខាងក្នុងគឺមានរូបត្រារូបជីងរូបអីរបស់គេមកឈុតទៀតគឺនៅខាងក្នុងបាទអញ្ចឹងណាហើយបងប្អូនមើលទៅថាតួ original គឺគេធ្វើចេញមកគឺតម្លៃការងារគេគឺខ្ពស់មែនតើគេអត់មានឲ្យសល់សំណល់ឬក៏សល់ទៅថាកាកសរសៃអីអត់ទេគឺគេកលឹងជុំវិញនេះមកគឺមានភាពស្អាតម៉ត់ចត់តែទីអញ្ចឹងណាឥឡូវដែរខ្ញុំចង់ឲ្យបងប្អូនមើលខាងក្នុងវិញបាទតាមកប៉ិតទៅនេរការនេះគឺខ្ញុំតឡើងបានបញ្ចូលបានប៉ុណ្ណឹងដោយសារអីក្នុងការបញ្ចូលនេរការនេះគឺពិបាកបន្តិចអញ្ចឹងខ្ញុំបញ្ចូលឲ្យហើយកុំឲ្យការថតវាយូរអញ្ចឹងណាបាទបងប្អូនឃើញហើយការដែលគេធ្វើបងប្អូនឃើញនេះម៉ាស៊ីននេះគឺជាម៉ាស៊ីន original គឺជាម៉ាស៊ីន power 65ម៉ោងបាទ power វាខ្លាំងមែនតើហើយ power នេះគឺជា power ឈូកទេតែមិនមែន power platinum ទេណា powerរំយោលនេះបងប្អូនបាទឲ្យបងប្អូនមើលខាងចំណិតនៃការបញ្ចូលតួគេអូយម៉ត់ស្អាតមែនតើបងប្អូនហ្នឹងហើយតួនេះគឺតួបែប original ទេឥឡូវនេះខ្ញុំចង់បញ្ចូលតួឲ្យបងប្អូនមើលសិនណាបាទឥឡូវនេះដែរបងប្អូនធ្វើការកម្មង់បានបងប្អូនមើល3ម៉ូតនេះទៅបាទមានម៉ូតនេះគឺខ្ញុំអត់ទាន់ចាក់ពេជ្រទេបាទខ្ញុំអត់ទាន់ចាក់ពេជ្រគឺបងប្អូនអាចជ្រើសរើសបានណាហ្នឹងហើយមើលទៅបងប្អូនស្រឡាញ់លេខមួយណាបងប្អូនបងលេខទៅណាហ្នឹងហើយបងលេខទុកទៅបាទដើម្បីយើងធ្វើការកម្មង់អីចឹងណាបាទបាទនេះយើងតឹងបន្តិចអញ្ចឹងខ្ញុំសុំធ្វើការប្រើអង្គុំបាទទៅបងប្អូនឃើញហើយណាហ្នឹងហើយបាទហាងរតនាក្រេ5ដោយបងប្អូនមួយចំនួនគាត់បានស្គាល់ហើយគឺខ្ញុំបាទលក់គឺមានការធានាត្រឹមត្រូវទី1ទី2គឺមានអ្នកជំនាញរហូត3អ្នកក្នុងការត្រួតពិនិត្យអញ្ចឹងណាបាទមិនអោយបងប្អូនទិញទៅពិបាកក្នុងការប្រើអីទេហ្នឹងហើយហើយបងប្អូនទិញទៅគឺមានភាពងាយស្រួលគាត់ថាពួកខ្ញុំមានភាពច្បាស់លាស់ក្នុងការងារហ្នឹងណាព្រោះថានេះគឺជាជំនាញពួកខ្ញុំម្នាក់ច្រើនយូរណាស់មកហើយដែរបាទឥឡូវនេះដែរខ្ញុំសូម
ចូលបាទវាសិនណាអូស្អាតបាទស្អាតមែនតែនហៅអីពាកថ្លៃមិនបានស្អាតមែនតែនបាទបាទរកតម្លៃបងប្អូនអាចឆាតសួរបានណាតម្លៃប៉ុន្មានបាទវាមានពេជ្រប្រមាណក្របដែរច្បាស់ទំហំប្រមាណដែរច្បាស់បងប្អូនអាចcall ធ្វើការ call សួរបានណាហ្នឹងហើយបងប្អូនអាចធ្វើការ call សួរបានបាទហើយនាឡិកាផ្លាទីនចេះដែរបងប្អូនអាចប្រើរហូតទៅដល់គេឬក៏បងប្អូនទៅថាថ្ងៃក្រោយគាត់ថាចង់ដូរម៉ូតបាទឬក៏បងប្អូនត្រូវការលុយលក់វិញអូខេបាទអត់បញ្ហាទេបងប្អូនអាចលក់វិញក៏បានបដូរម៉ូតក៏បានបាទហើយចំពោះផ្លាទីនតាន់អញ្ចឹងអីបងប្អូនទៅដឹងថាបងប្អូនប្រើ5 600ឆ្នាំក៏អត់ចេះទៅណាដែរចង់និយាយថាផ្លាទីនណាបាទអត់ចេះទៅណាទេផ្លាទីនបាទនេះលកាផ្លាទីនអត់ចេះទៅណាទេអូហូបាទដោយសារហាងខ្ញុំអត់សូវមានពន្លឺផងបងប្អូនណាបងប្អូនឃើញហ៎នេះគឺជាម៉ូតដែលខ្ញុំអត់តន់នេះគឺជាម៉ូតដែលខ្ញុំចាក់ពេជ្រហើយណាបាទនេះបងប្អូនបាទឈប់សុំធ្វើការជូតបន្តិចអូយស្អាតមែនតើបងប្អូនបាទវាពិតជាមានភាពស្រស់ស្អាតជាងអត់តន់ដាំពេជ្រម៉ែហ្នឹងហ្នឹងហើយស្អាតមែនតើបាទគ្រាន់តែថាអត់តន់ដាំពេជ្រចេះវាមានតម្លៃថ្លៃជាងអត់ពេជ្រច្រើនណាបាទថ្លៃជាងអត់ពេជ្របងប្អូនអាចប្រើចេះសិនទៅកាលណាបងប្អូនមានលុយយើងអាចថែមដែលហៅថាចាក់ពេជ្របន្ថែមទៀតទៅអត់បញ្ហាទេណាហ្នឹងហើយអត់បញ្ហាទេបាទបងប្អូនឃើញហើយនេះបាទការចាក់ពេជ្រនិងអត់ចាក់ពេជ្រលេខរៀងអត់ចាក់ពេជ្រ228ណាបងប្អូនអាចធ្វើការ call សួរបានបាទនេះគឺជាលេខរៀងទេបាទ228ជាលេខរៀងឯណាហ្នឹងហើយបាទហើយចំពោះម៉ាស៊ីនវិញគឺជាម៉ាស៊ីន power 65ម៉ោងបាទជាម៉ាស៊ីនដែលថាចុងក្រោយរបស់ Longines ជាម៉ាស៊ីនដែលហៅថាគុណភាពខ្ពស់ Swiss Sot 100% បាទហើយបងប្អូនមើលទៅកម្រាស់គឺអត់ក្រាស់ទេអូតូម៉ាទិកហើយស្ដើងបាទហើយស្បែកនេះគឺជាស្បែកដែលល្អស្បែកកពើសត 100% ណាស្បែកនេះបាទស្បែកនេះល្អជាងស្បែកផ្សេងផ្សេងមែនតើស្បែកឡុងស៊ីននេះគេសុំបែកកឹបគេនេះបាទនេះលកានេះគឺកម្រិត 99% នៃស្អាតណាបងប្អូនណាបាទតែនេះ inox ទេកឹបនេះណាបងប្អូននេះគេក៏មានអសរ stainless steel យើងមើលដែរនេះបាទឥឡូវនេះដែរវីដេអូខ្ញុំសុំប៉ុណ្្នឹងចឹងណាបងប្អូនបាទសូមអរគុណបងប្អូនសូមជម្រាបលា